អ្នកដឹកនាំទាំងអស់គ្នាជួយរកខ្ញុំផងខ្ញុំបងមិនលើគេទេអត់ស្រែកថាចោលយកម៉ូតូឲ្យគាត់រត់តាមចោលរហូតយកមកតើមិនចិត្តភ្លឺទីភ្លឺប្រហែលជាម៉ោង5ជាងទីទួចហ្នឹងគាត់ស្រែកថាចោលយកម៉ូតូឲ្យគាត់រត់លឺសលេងគាត់របៀបថាចោលយកម៉ូតូទៅគាត់រត់តាមម៉ូតូអញ្ចឹងណាហើយខ្ញុំក៏ភ្នោះចោលប្លន់ម៉ូតូឬក៏ខ្ញុំមិនដឹងដែរខ្ញុំមិនដឹងច្បាស់ខ្ញុំស្មានតាំងប្តីប្រពន្ធគេឆ្លុះគ្នាអញ្ចឹងណាតែគ្រាន់តែចោលនឹងតាមតាន់ថាស្គាល់ផាក់ប្រហែលមិនខ្ញុំមិនដឹងដែរអញ្ចឹងណាហ្នឹងតែចិត្តភ្លឺគាត់ងើបទៅផ្សារដាមការហ្នឹងទៅយកអីវ៉ាន់លក់ដូរមករោងចក្រហ្នឹងរហូតអញ្ចឹងណាប្រៀបសួរនាងខ្ញុំឈ្មោះផានស្រីទូចខ្ញុំនៅភូមិអង្គពពេលស្រុកកងវិស័យខេត្តកំពង់ស្ពឺនាងខ្ញុំបានធ្វើដំណើរចេញពីផ្ទះនៅភូមិចិត្តហ្នឹងខ្ញុំបានទៅទិញនំរាល់ថ្ងៃនំយកមកលក់នៅមុខរោងចក្រដល់តែពេលខ្ញុំមកដល់ចំណុចកើតហេតុនេះក៏បានជួបចោលខ្ញុំបាត់នៅភូមិកសាំងផ្អែមឃុំអង្គពពេលស្រុកកងវិស័យខេត្តកំពង់ស្ពឺដាក់លេខភ្នំពេញ 1LD 6519ម៉ូតូស្កូពី024ពណ៌សពេលដែលខ្ញុំមកដល់ចំណុចហ្នឹងខ្ញុំត្រូវជិះត្រូវស្ដាំខាងស្ដាំខ្ញុំតែដល់តែពេលហើយអាចោលហ្នឹងវាចេញពីប្រឡោះហ្នឹងមកវាមកស្តាក់ខ្ញុំនៅកន្លែងហ្នឹងខ្ញុំក៏ជិះមកកន្លែងនេះជិះពីកន្លែងនេះវាចុះមកវាកាន់ដបងមួយវារវាយខ្ញុំវាស្រែកឲ្យខ្ញុំឈប់ម៉ូតូតែអញ្ចឹងខ្ញុំក៏ភ័យក៏ខ្ញុំហ្នឹងប្តេកម៉ូតូហ្នឹងចោលខ្ញុំរត់ឲ្យវាស្រែកសួររកណាកាបូបលុយខ្ញុំថាខ្ញុំអត់មានកាបូបលុយអីទេព្រោះខ្ញុំទៅផ្សារខ្ញុំមានតែលុយ10រៀលថ្ងៃហ្នឹងខ្ញុំចៃគេទៀតព្រោះកូនទៅមកវាឈឺមកវាពេទ្យតើតែចឹងទៅវានឹងក៏រត់ខ្ញុំថាមានតែ10រៀលហ្នឹងក៏វាទាំងទាយកពីខ្ញុំខ្ញុំក៏ហុចឲ្យវាទៅតែហ្នឹងក៏ឆែកឆេម៉ូតូហ្នឹងមិនដឹងវាមើលអីខ្លះទេព្រោះវាលេបយកម៉ូតូហ្នឹងជិះទៅបាត់ទៅខ្ញុំក៏រត់ដេញតាមវាហ្នឹងតាមទៅហ្មងនឹងដល់ផ្ទះគេបានហៅវារៀងទៅឆ្ងាយបាត់ហើយក៏ខ្ញុំហ្នឹងឲ្យគេជួយទេទៅប៉ូលីសទៅប្អូនខ្ញុំហ្នឹងទេទៅប្រាប់ក្រុមហ៊ុនឲ្យជួយមើលផងព្រោះម៉ូតូហ្នឹងមានខ្ញុំបងមលក់គេហើយវាមានជាប់ GPS ចឹងឲ្យមើលថាចោលនឹងវាយកដល់ណាតទៅពេលចឹងគាត់ខាងនោះគាត់មើលគាត់ថាវាយកដល់ចូលដល់ពេញហើយបាត់ហើយសូមស្នើទៅអ្នកដឹកនាំទាំងអស់គ្នានិងប្រជាពលរដ្ឋទាំងអស់គ្នាជួយខ្ញុំផងបើឃើញដូចដែលនាងខ្ញុំប្រាប់ផ្លាកលេខហ្នឹងជួយខាត់ឲ្យខ្ញុំផងបើខ្ញុំអត់មានអីនៅទៀតទេខ្ញុំអស់អីរកស៊ីឲ្យខ្ញុំលក់តិចតួចនៅមុខរោងចក្រទេសូមលោកទាំងអស់គ្នាជួយខ្ញុំផងហើយវាកម្រាមបើខ្ញុំអត់រត់ដឹងថាវាវាយខ្ញុំងាប់ហើយព្រោះខ្ញុំម្នាក់ឯងមានដបងដឹងដៃដឹងអីខ្ញុំអត់ដឹងទេសូមឲ្យលោកអ្នកដឹកនាំទាំងអស់គ្នាជួយសំណពរជួយរកខ្ញុំផងខ្ញុំបងមិនលើគេទេទៅរកទៀតទេបើតែខ្ញុំយកនឹងក៏បាក់ដែរបើជីវភាពខ្ញុំពងបាក់ចាឲ្យគេបងលក់ឲ្យគេអត់ឲ្យខ្ញុំទេជាមួយខ្ញុំវាអត់មានរកអីបានច្រើនចឹងបានតិចតួចចឹងគេអត់ឲ្យទេសូមនំពរដល់អាជ្ញាធរឲ្យគាត់ជួយស្រាវជ្រាវរកនាងខ្ញុំផងព្រោះអីខ្ញុំអត់ដឹងថាបានអីទីពឹងទៀតចឹងខ្ញុំអត់មានអីបងគេទេខ្ញុំអត់មានអីធូររកព្រោះខ្ញុំអត់មានយកខ្លួនឯងបានទេអរគុណដឹកនាំទាំងអស់គ្នាជួយរកខ្ញុំផងយកមកតើមិនចិត្តភ្លឺទីភ្លឺប្រហែលជាម៉ោង5ជាងទីទួចហ្នឹងហើយខ្ញុំឮគាត់ស្រែកថាចោលយកម៉ូតូឲ្យគាត់រត់តាមចោលរហូតតែខ្ញុំឮសលេងគាត់របៀបថាចោលយកម៉ូតូទៅគាត់រត់តាមម៉ូតូអញ្ចឹងណាហើយខ្ញុំក៏ប្រាប់ប៉ាវាថាអើយនោះចោលប្លន់ម៉ូតូឬក៏ខ្ញុំមិនដឹងដែរខ្ញុំមិនដឹងច្បាស់ខ្ញុំស្មានតាំងប្តីប្រពន្ធគេឆ្លុះគ្នាអញ្ចឹងណាតែផ្ទះនៅជិតខាងមុខផ្ទះខ្ញុំហ្នឹងពួកគេបាត់ស៊ីដែរតែគេបាត់ប្រងជួយគាត់ដែរតែគាត់រត់ទៅតាមរហូតអញ្ចឹងហ្នឹងហើយគេអត់ដឹងថាគាត់ផងខ្ញុំក៏អត់ដឹងដែរខ្ញុំឮតែប៉ុណ្្នឹងទេតែគ្រាន់តែចោលនឹងតាមតាន់ថាស្គាល់ផាក់ប្រហែលមិនខ្ញុំអត់ដឹងដែរអញ្ចឹងណាហើយខ្លាចហ្នឹងហើយកូនជិះម៉ូតូអីទៅពេញទៅអីខ្ញុំហ៊ានឲ្យជិះផងមិញខ្ញុំខ្លាចដែរហ្នឹងហើយមើលមកតំណឹងគាត់ចិត្តផ្ទះយើងអញ្ចឹងនេះទឹកមើលនេះហើយគាត់ហ្នឹងតែចិត្តភ្លឺគាត់ងើបទៅផ្សារដាមការហ្នឹងទៅយកអីវ៉ាន់លក់ដូរមករោងចក្រហ្នឹងរហូតអញ្ចឹងហើយជាចោលហ្នឹងវាដឹងតម្រុយឯងបានវាអាចយករបស់គាត់បានអញ្ចឹងខ្ញុំសំណពើឲ្យសមត្ថកិច្ចជួយតើជ្រាវឲ្យយករកម៉ូតូឲ្យបានឲ្យគាត់វិញព្រោះអាណិតគាត់ម៉ូតូហ្នឹងគាត់បងមកលួសគេទេ